បាទស្វាគមន៍បងប្អូនតំណាងជ្រើសរើសបុគ្គលិកថ្មីថ្មីក្តៅក្តៅណាFair Plus Supermarket បាទត្រូវការជ្រើសរើសបុគ្គលិកផ្នែកបើកបរ Forkless ទីតាំងនៅអូដាំបា Forkless ហ្នឹងនេះអាក៏ដូចខ្ញុំដាក់ក្នុងរូបហ្នឹងខ្លាចបងប្អូនថាក៏ដឹងថាហ្នឹងអាសម្រាប់ជោគអីវ៉ាន់ហ្នឹងបាទ Forkless ហ្នឹងបាទត្រូវការជ្រើសរើសម្នាក់បាទសម្រាប់អាជោគអីវ៉ាន់ហ្នឹងម៉ោងការងារគឺម៉ោង7ព្រឹកចូលម៉ោង4ល្ងាចចេញបងប្អូនឯមានចំណាប់អារម្មណ៍ចំពោះការងារបើកអាឡានដឹកអីវ៉ាន់នេះអាឡានលើកអីវ៉ាន់អាទូចទូចហ្នឹងបាទបងប្អូនអាចដាក់ពាក្យតាមរយៈ Telegram 085 85 5194បាទសូមបងប្អូនតាមទងតាមលេខទូរស័ព្ទក្នុងវីដេអូណាតាមទងតាមលេខទូរស័ព្ទហ្នឹងមកទីតាំងការងារនៅអូដឹមបាទនៅអូដឹមយើងហ្នឹងទេណាអញ្ចឹងអ្នកនៅពេញបាទអាចសាកសួរបន្ថែមទៀតបានឬអ្នកនៅខេត្តតែក៏ចេះបើកអានឹងអញ្ចឹងណាបាទបងប្អូនអាចទៅទងតាមនឹងមកធ្វើការនៅនេះគេហៅ Fair Plus Supermarket បាទពួកប្រាក់ខែឬកន្លែងស្នាក់នៅពួកបានបោសសោអីបងប្អូនចាំសួរនាំគាត់បន្ថែមទៅមានឬអត់បាទអញ្ចឹងគឺមានប៉ុណ្្នឹងទេវីដេអូនេះចាំជួបគ្នានៅវីដេអូក្រោយកុំភ្លេចចុច Subscribe ដើម្បីទទួលបានដំណឹងការងារមុនគេហើយក៏មានឱកាសមុនគេដែរ